តសរគជនជាទីមេត្រីកាលពីថ្ងៃប្រហស្សបដានេះមេដឹកនាំនៃប្រទេសជិននិងម៉ិចស៊ិកបានឯកភាពគ្នាក្នុងការជំរុញទំនិញតំនងពាណិជ្ជកម្មនិងវិន័យយោគបញ្ញាំទៀតនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2023 ប្រធានាធិបតីមិចស៊ីកនិងប្រធានាធិបតីចិនបានជួបគ្នាកាលពីថ្ងៃព្រហស្បតិ៍នេះហើយបានដេញដោលធ្វើការរួមគ្នាក្នុងការពង្រឹងទំនាក់ទំនងប្រយុទ្ធប្រឆាំងការជិញ្ដោរគ្រឿងញៀនខុសច្បាប់ចម្រាញ់ការធ្វើពាណិជ្ជកម្មនិងវិនិយោគបន្ទាន់នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានអរ៉ៃតឺនៅថ្ងៃសុក្រទី17ខែវិច្ឆិកាឆ្នាំ2023ជុំនប់លោក Andres Manuel Lopez Obrador និងលោកស៊ីជីនពីងធ្វើឡើងនៅខាងក្រៅកិច្ចប្រជុំកំពូលនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិក កិច្ចប្រជុំនៅក្នុងទីក្រុង San Francisco របស់สหរដ្ឋអាមេរិកបើតាមស្ថានទូតចិនប្រចាំនៅ Mexico លោកស៊ីជីនពីងបាននិយាយនៅក្នុងកិច្ចប្រជុំនោះថាតំណែងចិននៅ Mexico ត្រូវបានពង្រឹងដោយពេលវេលានិងកាន់តែផ្តល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកចិនមានឆន្ទៈពង្រឹងការប្រសើរត្រាយទំនាក់ទំនងជាយុទ្ធសាសនិងស្វែងរកសក្តានុពលសម្រាប់កិច្ចសហប្រតិបត្តិការដើម្បីលើកកម្ពស់ទំនាក់ទំនងទ្វេភាគីបន្តបន្ទាប់លោកលោកប៉េសអូប៉ារ៉ាដូបាននិយាយថាអ្នកទាំងពីរប្តេជ្ញាបន្តរក្សាទំនាក់ទំនង អដើម្បីជាប្រយោជន៍សម្រាប់ប្រជាជនបើតាមក្រសួងកាបារីតិកមិកស៊ីកមេដឹកនាំទាំងពីរក៏បានពិភាក្សាគ្នាអំពីកម្រងហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗចំនួន2គឺការអភិវឌ្ឍធម៌ពលពលព្រះអាទិត្យនៅភូមិខាងជើងនៃប្រទេសដែលគេហៅថាជាច្រករបៀងអន្តរមហាសមុទ្រដើម្បីតេញអាជីវកម្មឈ្មោះទៅភូមិខាងត្បូងក៏បញ្ជាក់ថារដ្ឋបាលលោក Biden បាននឹងកំពុងស្វែងរកកិច្ចសហប្រតិបត្តិការបន្ថែមពីមិកស៊ីកនឹងជិនដើម្បីទប់ស្កាត់លំហូរនៃថ្នាំ Fentanyl ដែលមានសារៈ យុទ្ធអាចសម្រាប់មនុស្សបានប្រសិនបើប្រើប្រាស់លើកម្រិតហើយដែលបានជំរុញឲ្យមានការកានឡាងនៅអ្នកស្លាប់ក្នុងสหរដ្ឋអាមេរិក